ក្នុងឆ្នាំ2024នេះតើចិញ្ចឹមមានល្អដែរឬទេបាទដល់លោកជម្រាបសួរបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកានវីដេអូរបស់ខ្ញុំបាទយោថ្មីម្ដងទៀតហើយបាទថ្ងៃនេះគឺមានវីដេអូថ្មីហើយក៏ឆ្នាំថ្មីបាទក៏ចង់និយាយលេងបងប្អូនដែរហើយក៏មានមតិនបត់មួយដើម្បីជួយការនិយាយបាទទាក់ទងទៅនឹងការចិញ្ចឹមមានទៀតហើយបាទហើយបងប្អូនដូចបានស្ដាប់ពីដំបូងចឹងបាទគឺទាក់ទងនឹងឆ្នាំ2024នេះ បងប្អូនកត្តាចិមមួនល្អដែរទេបាទហើយបងប្អូនដឹងថាការចិមមួនមួយរយៈមុនបាទអាការសេរី2ឆ្នាំមុនទៅ3ឆ្នាំមុនបាទគឺមានសន្ទុះអឺខ្លាំងមែនទែនបាទការចិមមួនហ្នឹងបងប្អូនគឺមានសន្ទុះខ្លាំងមែនទែននៅស្ដីការមួនថ្លៃបងប្អូនបាទមួនបានថ្លៃមែនទែនបាទអញ្ចឹងឃើញថាកំណើននៃការចិមមួនហ្នឹងគឺឃើញចិមច្រើនបាទប៉ុន្តែមួយរយៈក្រោយនេះបាទឃើញថាអត់សូវមានអ្នកចិមមួនច្រើនដូចមុនទៀតទេបាទដូចថាមួនវាមានតម្លៃ អឺថោកបាទហើយមួយទៀតគឺវិបាកចិញ្ចឹមវិបាកថែទាំបាទអញ្ចឹងឃើញថាបងប្អូនយើងភាកច្រើននៅគាត់ចាប់មុខលបនៃការចិញ្ចឹមមន់ទាយកបីលក់កូនបាទលក់ពងមកឬក៏លក់សាច់អីហ្នឹងបាទឃើញថាបិទទ្វីបណ្ដាបណ្ដាហើយបាទខ្ញុំឃើញមានច្រើនអញ្ចឹងឃើញថា2024នេះតើបងប្អូនគិតថាយើងចាប់ផ្ដើមចិញ្ចឹមទៀតដែរទេបាទហេតុគាត់ថាចិញ្ចឹមទៅវា អាចអាចជម្រើនដែរទេហើយយើងអាចគិតថាតំលៃទីផ្សារវាមានតំលៃល្អដូចមុនដែរទេអឺសម្រាប់ខ្ញុំខ្ញុំគិតថាទីផ្សារមួយពេលបច្ចុប្បន្ននេះគឺតំលៃវាវានឹងចុះដែរបងប្អូនបាទរឿងចុះបើយើងប្រៀបធៀបទៅនឹងកាលឆ្នាំដែលវាថ្លៃណាបាទអញ្ចឹងវានឹងចុះចិត្តគួសសមដែរបាទអញ្ចឹង1គីឡូវាទៅប្រហែលត្រឹមតែ180អីដែរទេឬក៏150ទេដែលមួយរស់ណាបងប្អូនបាទមួយរស់នៅបច្ចុប្បន្ននេះអាចបាន150ឬក៏អាចដល់130 បាទអញ្ចឹងវាមានតម្លៃថោកបាទយើងប្រៀបធៀបទៅគឺមន់ស្រៅយើងប៉ណ្ណឹងគឺថោកហើយបាទបើសិនជាពីមុនដែលកាលថ្លៃបាទគឺ1គីឡូយ៉ាងហើយក៏180ទៅ200ដែរបាទនេះគឺមន់រស់បាទបើសិនជាមន់ដែលគេបោចហើយអាចដល់250អីនោះបាទអញ្ចឹងគឺវាខុសផ្លេចពីមុនបាទខុសផ្លេចពីមុនបាទអញ្ចឹងខ្ញុំគិតថា2024នេះបាទសម្រាប់បងប្អូនអ្នកដែលស្រឡាញ់ការចិញ្ចឹមមន់ បងប្អូនអាចចិញ្ចឹមបានប៉ុន្តែគាត់ថាបងប្អូនមិនអាចចិញ្ចឹមក្នុងករណីច្រើនបានទេលូត្រាទេបងប្អូនមានមួយបាទមានមួយដើម្បីគេចាំទិញយើងបាទ support យើងរាល់ខែបាទគឺបងប្អូនដាក់ច្រើនបានប៉ុន្តែបើមិនបងប្អូនមិនទាន់មានមួយទេបាទគឺបងប្អូនមិនគួរចិញ្ចឹមច្រើនភ្លាមទេបាទគឺបងប្អូនអាចចាប់បដើរពីលេខ4 5អីលេខហ្នឹងទៅបាទហើយយើងចិញ្ចឹមលក្ខណៈឲ្យគ្រួសារផងទៅបាទហើយយើងធ្វើមិនទេយើងកាត់បន្ថយចំណាយបាទកាត់បន្ថយចំណាយបាទក៏ចំណាយមិនអស់មាន យើងជំនាញច្រើនពេកតទៅទៅនឹងការដាក់ទូភញាស់បាទតទៅទៅនឹងចំណ័យផ្សេងៗដែលយើងគិតថាយើងទៅចំណ័យបើមកចំអញ្ចឹងណាបាទអញ្ចឹងគឺយើងត្រូវតចេះវិធីសាស្ត្រហំការលាយចំណ័យលាយអីដើម្បីឲ្យវាស៊ីបាទដើម្បីឲ្យមានរបស់យើងហ្នឹងវាវាចំណ័យឆ្លៃដើមផលិតហ្នឹងវាអស់តិចបាទហ្នឹងគឺជាអ្វីដែលយើងត្រូវតែគិតដែលយើងគួរតែថាយើងចង់ចំ តែយើងកំឲ្យចំណាយច្រើនពេកបាទបើសិនមកបងប្អូនចំណាយច្រើនគឺបងប្អូនប្រកាសជាมันអាចចំណេញបានទេក្នុងទីផ្សារនៃការចុះបែបហ្នឹងណាបាទវារៀងថោកបែបហ្នឹងបាទហើយមួយទៀតគឺបងប្អូនមុនតែសម្រាប់ចិត្តចំគឺបងប្អូនគัวតែកឹតទៅលើបច្ច័យក្រទេសនៃការចំដែរបាទបើសិនជាបងប្អូនមិនចេះបច្ច័យក្រទេសទេបាទគឺពិបាកនឹងថែមែនទែនបាទពោះមន់បងប្អូនដឹងអីដំណាក់កាលនៃការថែទាំវាគឺមាន3 4ដំណាក់កាលអ បាទបើយើងនិយាយឲ្យវាអស់ទៅណាបាទទីមួយគឺដំណាក់កាលអឺកងណាដំណាក់កាលបន្តពួយហ្នឹងបាទគឺនៅពេលដែលយើងメបាយើងចិមហ្នឹងយើងថែメបាហ្នឹងបាទគឺយើងថែយ៉ាងណាឲ្យបានល្អចឹងទៅបាទដំណាក់កាលហ្នឹងគឺមិនសូវជាពិបាកប៉ុន្មានទេប៉ុន្តែដំណាក់កាលទី2គឺដំណាក់កាលដែលវាញុះហိုင်းណាបងប្អូនបាទញុះហိုင်းគឺវាបែកចែកទៅជា3ទៅទៀតបាទទៅតោនឹងកូនមន់ញុះចាប់ពីកើតដល់ក្រោមួយខែបាទចាប់ពីមួយខែឡើងទៅដល់3ខែ បាទហ្នឹងគឺយើងគិតបែបហ្នឹងហើយអា២៣ខែឡើងដល់រួយបាពួយហ្នឹងយើងគិតមកតង់ទៀតអញ្ចឹងគឺបងប្អូនចូលតែចេះថែទាំវាតាមដំណាក់កាលរបស់វាហ្នឹងទៅដើម្បីឲ្យកូនមន់របស់យើងវាបានល្អហើយការថែទាំហ្នឹងគឺមានចាប្រៅវាក់សាំងប្រអីទៀតបាទអញ្ចឹងគឺបងប្អូនគួរតែចេះចែកទេផ្សេងផ្សេងទៅទៅនៅការថែទាំការឲ្យចំណៃអញ្ចឹងទៅបាទហ្នឹងគឺបងប្អូនគួរតែគិតចំណុចហ្នឹងបាទមិនមែនយើងចេះតែចិញ្ចឹមលេងចោលលេងចោលបានផលទេ បាទអញ្ចឹងគឺវាពិបាកបាទអញ្ចឹងសរុបចេកដីមកបាទឆ្នាំ2024នេះនៅតែរៀងល្អត្រាប់បងប្អូនអ្នកដែលគាត់ឆ្លាញ់ប៉ុន្តែខ្ញុំមិនចង់ឲ្យបងប្អូនចាប់ផ្ដើមឡើងដោយធំទេបាទចាប់ផ្ដើមឡើងដោយមេច្រើនហើយដាក់ធ្វើរោងឲ្យធំដុំអស់លុយច្រើនហើយបងប្អូនដាក់ទូភញដាក់អីចឹងណាបាទនឹងខ្ញុំមិនចង់ឲ្យបងប្អូនធ្វើចឹងទេកុំឲ្យបងប្អូនធ្វើចឹងប្រកបជាបរាជ័យហើយបាទ អញ្ចឹងមិនស្ដីនៅបងប្អូនចង់ចិ้มយើងចាំមេតិចតួចទៅហើយយើងចិ้มឲ្យមេក្រាបអញ្ចឹងទៅបាទហើយយើងប្រើប្រយោគទេអឺប umbai វាបាទពីអតិតអីយ៉ាងប umbai មេចាញ់អញ្ចឹងទៅបាទហ្នឹងគឺយើងអាចថាយើអាចមិនសូវជាចំណាយដើមធំទេបាទយើងចិ้มប៉ុណ្ណឹងប៉ុណ្ណឹងទៅបាទដើម្បីយើងបត់ពិសោតយើងមានម៉ួយមានអីហើយចាំយើងចិ้มច្រើនក៏មិនយឺតពេកដែរបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយសូមតបបងប្អូននៅចូលចិត្តនៅវីដេអូមួយនេះហើយបន្តគាំទ្របាទ Channel ខ្ញុំបន្តទៀត ឬក៏ចុច follow page ខ្ញុំម្នាក់មួយផងបាទ subscribe channel ខ្ញុំម្នាក់មួយទៀតបាទឫបតែល្អបាទអញ្ចឹងអរគុណច្រើនសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងទេបាទសូមជម្រាបលាបងប្អូនទាំងអស់គ្នាបាទបាយបាយ